ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពុម្ពភាសាខ្មែរថ្នាក់ទី1មេរៀនទី98ព្យាង្គតម្រួតណជើងដណជើងណណជើងថការអានពាក្យកនិងណកនដអាដានិងបដាបបន្តក់មួយដាប់កនដាប់កនិងណកនដអាដានិងលែវដាលកនដាលកនិងណកនដអូដូនិងបដូបកនដូបកនិងណកន ដអឺដឺនិងងដឹងកនដឹងកនិងណកនដអូដុនិងរដល់កនដល់អនិងណអនដអាដានិងតដាតអនដាតបនិងណបនដអាដានិងលែវដាលបនដាលបនិងណបនដអោដោនិងយាវដោយបនដោយអនិងណអនដអូដូនិងងដូងអនដូងអនិងណអនដអាដានិងកដើកអនដើក បនិងណបនណអាណាលែវសញ្ញោគសញ្ញានិងយោឡៃបនណាឡៃបនិងណបនណអាណាកែវអៀគានិងរគាបនណាគាសនិងណសនថអាថាកែវអៀគានិងរគាសនថាគាកនិងណកនដអាដានិងបដាបន្តក់មួយដាប់កនដាប់អនិងណអនដអែដែរនិងតដែតអនដែតសនិងណសន ដអូដូនងកដូកសនដូកការអានល្បះល្បះទី1ពូកៅដាក់អន្ទាក់ចាប់កណ្ដុលដែលស៊ីសណ្ដែកល្បះទី2យើងនាំគ្នាអានសៀវភៅនៅបណ្ណាល័យ។